ហើយរឿងដែលខ្ញុំឈឺចាប់បំផុតគឺរឿងយុទ្ធជនម្នាក់នេះរកកន្លែងនេះខ្ញុំជាមួយទាបាញ់គឺដឹងច្បាស់លើរឿងនេះយើងកាន់កាប់កន្លែងនេះតាំងពី1988ពេលនោះតំបន់នោះខ្មែរក្រហមជួយជើងដាក់អាវុធច្រើនណាស់នៅតំបន់នោះរាប់ទាំងនៅក្នុងដីថៃមួយចំនួនបងយើងបើកប្រតិបត្តិការដែលមានសហការជាមួយឡាវសហការជាមួយកងទ័ពកម្ពុជានិងកងទ័ពវៀតណាមវាយយកកំភ្លើងបានច្រើនណាស់ក្របនិងកំភ្លើងច្រើនណាស់ទើបបានបានទៅដល់តាំងពី1988រឿងអីមកដល់ពេលនេះបែរជាមកទៀមទាឲ្យយើងដកកងទ័ពចេញការចរចានៅថ្ងៃតែម៉ៅសុផាន់ចរចាការពិតឯកភាពគ្នាអស់ហើយស្រាប់តែមេវិជ្ជាការយុទ្ធភូមិភាគទី2របស់ថៃធ្វើលិខិតបន្តិចជូនទៅមេវិជ្ជាការកងទ័ពជើងគោកហើយមេវិជ្ជាការជើងគោកក៏ស្នើមកមេវិជ្ជាការគឺជើងគោករបស់យើងម៉ៅសុផាន់ថាសូមឲ្យដកកងទ័ព200ម៉ែត្រចិត្តរឿងបែបនេះជារឿងដែលអភិសិទ្ធជីវវិទ្យាជីវៈបាននិយាយជាមួយខ្ញុំនៅមុខប្រធានាធិបតីឥណ្ឌូនេស៊ីកាលពីឥណ្ឌូនេស៊ីធ្វើជាប្រធានអាស៊ានឆ្នាំ2011ថាសូមឲ្យភាគីទាំងពីរដកកងទ័ពចេញពីតំបន់ប្រាសាទព្រះវិហារបានខ្ញុំនិយាយថាឯដល់ខ្ញុំមិនអាចដកកងទ័ពចេញពីទឹកដីរបស់ខ្ញុំបានទេទុយទៅវិញឯកឧត្តមទេដែលត្រូវដកកងទ័ពឈ្លានពីរបស់ឯកឧត្តមចេញពីប្រាសាទព្រះវិហារអញ្ចឹងវាមិនដែលលើពិភពលោកគេអាចគេទាមទារឲ្យដកកងទ័ពចេញពីទឹកដីរបស់ខ្លួនទេអញ្ចឹងស្ថានភាពហើយអារឿងមុំ3នេះអាកន្លែងសាលារួមចិត្តនេះជាសាលាយើងដែលខ្ញុំទៅខ្ញុំយប់មិញខ្ញុំបង្ហោះតងោថតដែលខ្ញុំទៅមើលតាមលេនដ្ឋានហើយមើលអា12.7ស្អីស្អីកន្លែងនោះទៀតហើយមិនមែនព្រំដែនត្រឹមតែប៉ុណ្្នឹងទេណាអានឹងខ្ញុំទៅហួសទៅលើនោះដែលមានអា12.7ដែលខ្ញុំទៅកាន់វាទៅកាន់នោះហើយអីបានជាមកដល់មកនេះវាទៅជាត្រូវយើងទៀមទាយើងដក